ទស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍នេះក្រសួងការបរទេសរុស្ស៊ីបានប្រកាសដកតនកម្មលើក្រមមិត្តិយរដ្ឋាភិបាលនិងនាយកក្រមហ៊ុនមួយចំនួនរបស់สหรัฐอเมริกาនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃទី7ខែមិថុនាឆ្នាំ2022 ក្រសួងការបរទេសរុស្ស៊ីកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានប្រកាសដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលអាមេរិកចំនួន61រូបរួមទាំងរដ្ឋមន្ត្រីក្រារាំងវត្ថុលោកស្រី Janet Yellen និងរដ្ឋមន្ត្រីធម្មពលលោកស្រី Jennifer Granholm ប្រមទាំងនាយកក្រុមហ៊ុននៅក្នុងវិស័យផ្សេងៗរបស់សហរដ្ឋអាមេរិកនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី7ខែមិថុនាឆ្នាំ2022ក្រសួងការបរទេសរុស្ស៊ីបានគូបញ្ជាក់ថាការដាក់ទណ្ឌកម្ម ដែលនឹងហាមឃាត់បុគ្គលមានឈ្មោះនៅក្នុងបញ្ជីបានឲ្យចូលក្នុងប្រទេសរុស្ស៊ីគឺជាចំណាត់ការឆ្លើយតបមួយចម្បោះអ្វីដែលខ្លួនចាត់ទុកថាគឺជាការបង្កើនតន្តកម្មជាបន្តបន្តដោយសហរដ្ឋអាមេរិកប្រឆាំងមកលើបុគ្គលសាធារណៈនិងនយោបាយរបស់រុស្ស៊ីព្រមទាំងអ្នកតំណាងនៃក្រុមហ៊ុនអាជីវកម្មផ្សេងផ្សេងនៅក្នុងប្រទេសរុស្ស៊ីក៏មានចាប់ផងដែរថាបើតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីបុគ្គលដែលចាប់តន្តកម្មថ្មីខាងលើរួមមានក្រុមអ្នកដែលជាឋានៈដឹកនាំនៅតាមក្រុមហ៊ុន ផ្នែកល}^*សហកម្មយោធាប្រព័ន្ធផ្សបផ្សាយហេរ៉ង់វត្ថុអាកាសចរផលិតនាវាក៏ដូចជាមន្ត្រីរដ្ឋាភិបាលអាមេរិកបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ